មាថាពេលយប់ក្បាលប្រលប់ហ្នឹងយើងឃើញកណាត់ខ្សែគោមួយយើងមើលទៅយើងច្រឡំថាជាពស់យើងភ័យប៉ុន្តែកាលណាយើងចុចកង់តាក់ទៅយើងឃើញថាវាជាខ្សែគោយើងលែងភ័យទៀតដែរយ៉ាងណាក្នុងជីវិតហ្នឹងយើងគួរតែស្វែងយល់អំពីការពិតនៃជីវិតថាជីវិតវាមានរឿងល្អខ្លះមានរឿងមិនល្អខ្លះមានរឿងដែលយើងពេញចិត្តមានរឿងដែលយើងមិនពេញចិត្តមានជួបមានព្រាត់មានសរសើរមាននន្ទាមានរស៊ីខាតមានរស៊ីចំណេញវាមានឡើងសន្តានៈហើយមានគេមានពេលខ្លះគេត្រូវទម្លាក់មកវិញបើយើងចង់បានតែមួយខាងហើយយើងបដិសេធមួយខាងអានឹងយើងកើតទុក្ខខ្លាំងនៅពេលដែលរឿងមិនពេញចិត្តកើតឡើងចំពោះយើងអញ្ចឹងតើលើថាយើងត្រៀមទទួលស្គាល់ថាដៃយើងវាមានដៃទាំងស្ដាំមានទាំងដៃឆ្វេងបើវាមានសវាមានខ្មៅវាមានខ្ពស់វាមានទាបអញ្ចឹងជីវិតហ្នឹងអញ្ចឹងដូចគ្នាបើយើងនិយាយពីរឿងការធ្វើដំណើរតាមផ្លូវវិញវាមានឡើងភ្នំវាមានចុះភ្នំវាមិនមែនផ្លូវហ្នឹងស្មើរៀបថេងរហូតតាំងពីដើមដល់ចុងទេបើទោះជាថាមានរឿងល្អក៏យើងមិនជោពេកដែរយើងដឹងថាធម្មតាជីវិតវាមានពេលគេសរសើរវាមានបានពេលបានចំណេញវាមានពេលមានយុះមានស័កប៉ុន្តែទន្ទឹមនឹងដែរតើយើងត្រៀមចិត្តទទួលរឿងដែលមានមិនល្អនៅក្នុងជីវិតហ្នឹងពេលគេនិន្ទាក៏កុំមួម៉ៅក្តៅក្រហាយក៏កុំតុកសិចក៏កុំពិបាកចិត្តបើទោះជាថាត្រូវព្រាត់ប្រាសចិត្តជាពុទ្ធជនវាស្រឡាញ់វាជាប់ជំពាក់វាមានទុកឯប៉ុន្តែថាយើងមានស្មារតីយើងមានបញ្ញាមួយស្វែងយល់អំពីការពិតនៃជីវិតថាអូអញ្ចឹងតើណោះជីវិតមនុស្សលោកមិនមែនតែយើងទេអ្នកណាក៏អញ្ចឹងស្ដេចមន្ត្រីសេដ្ឋីអុកញ៉ាអ្នកមានអ្នកក្រណាក៏ជួបរឿងព្រាត់ប្រាសជួបរឿងបែកបាក់ហើយសេចក្តីទុក្ខមនុស្សនឹងផ្សេងផ្សេងគ្នាហើយយើងកុំព្យាយាមប្រៀបធៀបជីវិតយើងនឹងទៅជីវិតគេយើងជួបរឿងរបស់យើងគេជួបរឿងរបស់គេហើយបើយើងដើរប្រៀបធៀបនឹងងាប់យើងនឹងមិនអាចនឹងប្រៀបធៀបបានទេដំណើរជីវិតនឹងផ្សេងផ្សេងគ្នាអញ្ចឹងបើប្រៀបធៀបឃើញថាអូគេធ្វើម៉េចបានគេចម្រុងចម្រើនមិនចំណែនគេយើងរៀនសូត្រតាមគេអាហ្នឹងអញ្ចឹងទៅវាល្អវិញកុំប្រៀបធៀបឲ្យបន្ទុចបង្អាក់បន្ទោសបង្អាប់ខ្លួនឯងហ្នឹងយើងមិនបានសុខទេឧបមាដូចជាថាជិះកង់អញ្ចឹងតែជិះកង់តកាលណាយើងឈប់កង់នឹងដួលហើយយ៉ាងណាដំណើរជីវិតហ្នឹងតកាលណាយើងអស់សង្ឃឹមយើងឈប់ជីវិតហ្នឹងត្រូវរលត់រលាយមកអញ្ចឹងទោះជាថាវាធ្លាក់កលុកមិនក៏ដោយប៉ុន្តែថាធ្វើម៉េចរក្សាជំហរហើយធ្វើដំ